bà xôm group clip xuống đó bom phốt ở này group đọc án bà xôm phát cung mà căn video này một chi accounting principle bà hai video này cứ dương cầm bông tay thân trong mấy điển tì bằng phí nhầm phí sole proprietorship account mà cái này cầm hôn ai cầm mà sạch hai cầm bông tay riêng chăm ra bài cả đánh thốt đòi ra technique thì mùi và chạy cái thì mùi mà cho nên không phải chạy cái thì mùi nó dùng miền bày đầm lại cá miền bày step mà step thì mùi cứ cả cho double entry hay năng strong viết trong sự thống hay mà cả thì phí cứ strong vì sự thống máu đang thổi dập hiệp cái đầm rớn và hay năng trong khói cứ điệp cho bài cả đánh thốt mà cho nên là dương cầm bông tay được trong step 2 could produce the adjusted throw balance from original throw balance and journal mà chính tham riêng chấm rồi bài sum tô đảng tổ chức hiệp cài làm rồi hỏi đại dương vô tình này vì đảng tổ chức hiệp đào mà bỏ dướng buộc bằng time chỉ muốn nâng cao cọt journal là bỏ dướng hay nâng lịch chơi để dùng bàn phơi hai nụ bà hỏi bà hai nhân strong về mà đi chẳng ở vậy để mong muốn từ pinnet mới kiện này để phải rule nơi không channel bảo dưỡng nơi hàng lơ step 1 và chẳng account tầng ó đại miền nơi không step 1 theo dọc màu cài vì chẳng ở lấy khiêm take note ở mong muốn tớ account này khác để từ bạc quá lắm mong muốn bà ok mong muốn account thì mua để từ bạc quáคือ inventory bà thì mùi nè nị inventory do mùi na các bạn mong muốn vô account này các bạn vô lơ các bạn là phải thế nào nè ok chẳng ní account thì muối từ bạc wall inventory account TP cứ vén và account TP cứ vén từ bạc wall đấy account thì bay cứ accumulated depreciation of vén mà thì bay và thì account này mình đi disposal mà mình account mấy mươi tiết cứ disposal thì 4 ต่อมาที่การรำลัวเวนaccumulatedนี้มันหายในขนมนึกอยู่มือนี้อันนี้ยังโยมือนี้จีจ้องคราวกับบ้านเนี่ยใบยอนี่เห็นบนอันนี้นะใบยอนี่ทีโยอาทิใบนั้นมาด่านนี่เป็นนี่อันนี้นะบ่าวโดยที่เด็กก่อนนะอันนี้เวทโยมมาดองติดในเป็นเรื่องกอดการไปโจในการรำลัวบ่าวต่อมาที่ปรำคือ accumulated depreciation of furniture and equipment บ่าวที่ประมุยคือ depreciation mà pon buôn rồi xài vàต่อมาtiếpคือ receivable allowanceที่ประปีนั่นแหละตัวปากพอแล้วหมดนะให้ในที่ประมาณ irrecoverable expense ตัวแปรปรวนจึงยึดตัว strong balance trongคราววิวนี่อยู่ตัวนั้นบ่ไปทางไงมาจึงต้องมีประมาณ account ในตัวปากพอแล้วบางคนตอนนี้จะทิ้ง trade แต่ละยืมมือนะจะ capital ออดปลายปรูที่ตัดได้ drawing purchase return inward return outward discount credit sale custom duty โฮไฮกับนี้ออดปลายกว่าต่างออก sundry expense ก็ออดได้run นี่ก็ออดได้ printing and postage ออดได้นี่ advertising นี่ออดได้อันนี้ปลายกว่านะ irrecoverable ปลายปรูจ้ะสิ่งตัวถ้าได้ทำมุ้ยไปเถอะปีmà chắc ai record bộ đập này thì muối để bài rồi nè chắcพันยืงtầm 4 mà quan bầm rồi cạo muối hay dùng bột thải mà chắc dương mưa tại sập hơi thông mà dương nước mà này bộ này ai record bộ đập này nè chấm luôn sầu viết này nè bốn chấm luôn sầu viết mà quan bầm rồi cạo pi sang anh đây biết chôn nó nè quan bầm rồi cạo pi đậm vập bạnต่อมา receivable allowance ในทางเครดิต538นะจากในที่ปี account ที่ปีแปรปรวนได้นะยังมือมันจะมาเนี่ย538บนนี้นะโอเค receivable allowance จากปีคราวนี้ยังเคยมุนเคมันต่อมาที่ inventory บางคน inventory นี้ก็มีการแปรปรวนได้บางคน inventory นั้นปัจจัยกระเตะในขนม extended travel balance ที่ยังทดสอบอันนี้คือ opening inventory จากนั้นกูแต่ผมเปิดปอนเนี่ยบางคนกูแต่ผมเปิดปอนผมมวยโรย50อันนั้นกูได้เลยอันนั้นมันยังโยงตามETB บางคนอันนั้นtừ trầm
income statement ទេប៉ុន្តែឥឡូវវាគេទាញតម្លាក់មកក្រោមបងប្អូននេះអានេះបើដំណើរគ្រានេះបងប្អូនបន្ទាប់មក inventory នេះយើងកត់ទាំងសងខាង debit ផង credit ផងនេះពីនេះមួយខាងជា inventory នៅសល់បន្តទៅរបាយការណ៍តម្លៃនៃធោមួយខាងទៀតជាតំណែងចុងគ្រានៅក្នុង income statement អញ្ចឹងគេដាក់នេះគេដាក់ទម្លាក់ចុះក្រោមមកជួយជាមួយគ្នាគឺ inventory នៅក្នុងរបាយការណ៍ចំណេញខាតបាទអញ្ចឹងអានេះគឺដើមគ្រាអានេះគឺចុងគ្រាដល់នេះអានេះចុងគ្រានៅក្នុងរបាយការណ៍តម្លៃនៃធោបងប្អូនតែប៉ុណ្្នឹងឯងខុសគ្នាគេជ្រេមកដាក់ឲ្យក្នុងរបាយការណ៍រួមជាមួយគ្នាអញ្ចឹងមកបាទអាហ្នឹងអញ្ចឹងបងប្អូនតែតាមពិតអានេះគឺដើមគ្រាវាត្រូវនៅលើហើយអានេះគឺនៅក្រោមនេះដូរទទួលលេខប៉ុន្តែ inventory តែមួយឯងជាបច្ចេកទេសក្នុងការរៀបចំគឺគេបង្កើតពីរហ្នឹងដើម្បីឲ្យយើងស្រួលក្នុងការរៀបចំរបាយការណ៍បាទអញ្ចឹង account inventory ហ្នឹងតែមួយទេដែលមានការប្រែប្រួលជាបាន3ណាទាំងអស់មាន8សល់5បន្តទៀតបាទ receivable អត់ប៉ះពាល់ទេ payable ហួសហែ furniture and equipment អត់ប៉ះពាល់ដែរតែប៉ះពាល់បង្គោលរបស់វាបាទប៉ះពាល់បង្គោលរបស់វា depreciation accumulated depreciation of furniture ហ្នឹងបងប្អូនទៅមើលវាបន្តិចនេះ furniture and equipment accumulated depreciation ហ្នឹងណាបាទចំនួនវាគឺប្រែប្រួលមក 3200 នៅខាង credit អញ្ចឹងស្រង់អានឹងវប់ចូលទៅមកទីឡើងទៀតបងប្អូនណាបាទនេះ 3200 គេណាវប់អាហ្នឹងប្រែប្រួលអាផ្សេងអត់ប្រែប្រួលទេបន្ទាប់មក delivery van នេះឡាននេះប្រែប្រួលបងប្អូនណាទិញថ្មីលក់ចេញអីណាញ៉ៃបាទអញ្ចឹងទិញថ្មីមក3200លេខនេះដូចគ្នាដូចចៃដន្យនេះបងប្អូនណាមិនមែនវាជាមួយគ្នាបាទបន្ទាប់មក accumulated depreciation of van ប្រែប្រួលដែរបាទប្រែប្រួលពីប្រមាណនោះ clear ចុះ clear ឡើងមកចប់វាដូចជាខ្ញុំចាំថាលេខ3នេះ clear ចុះ clear ឡើងមកចុងក្រោយសល់នេះសល់ចុងក្រោយ640នេះនៅ credit ស្រង់ credit ធម្មតាបងប្អូនណា account បន្តយើងរាប់ស្មើបានទេ1 2 3 6ហើយសល់តែ2ទៀតអានេះដែរណាបងប្អូនណានេះដែរនេះអូខេតែមកនេះតែមួយគ្នាជាមួយនេះ inventory 6នៅសល់2ទៀតdepreciation expense នេះប្រែប្រួលបងប្អូនណានេះប្រែប្រួលវាមាន van មាន equipment ទាំងពីរហ្នឹងបូកចូលគ្នាហ្នឹងគឺ depreciation ទាំងពីរយើងរាប់តែមួយណាបងប្អូនណាអូខេព្រោះ account depreciation តែមួយអញ្ចឹងវាបាន7ហើយនៅសល់មួយទៀតចុងក្រោយគឺ loss on disposal បន្ថែមនេះណា account នេះថ្មី account ថ្មីរបស់យើងគឺនៅកន្លែងដែលយើង trade in នោះបង disposal ដូចជាលេខ2ហ្នឹងហើយលេខ4បងប្អូនលេខ4នេះ old van disposal នេះ balance ចុងក្រោយនេះឃើញខាតឃើញទេបាទអានេះយើងថែមតែតាមពិតវានៅតម្លាក់មកនៅខាង credit នេះcredit debit នេះតម្លាក់វាមក balance វានៅខាងនេះអូខេបាទអញ្ចឹង account ដែលប្រែប្រួលហ្នឹងគឺមាន8ហ្នឹងយើងស្រង់ចូលទៅវានឹងប្រែប្រួលតារាងតុល្យភាពរបស់យើងហើយបាទអញ្ចឹងឥឡូវយើងងាកមកតារាងតុល្យភាពរបស់យើងចុងក្រោយអានេះហៅថា adjusted through balance ហូបហើយមកយើងកែអានេះប្រែប្រួលមានប្រមាណហ្នឹងមក record បន្តនេះដែរបាទនេះហូបហើយណា8ហ្នឹងចាប់សពគ្រប់យើងបូកសាថ្មីមកឃើញបាទនេះបងប្អូនឃើញណាអញ្ចឹងពេលដែលយើងធ្វើការកែតម្រូវហើយតារាងតុល្យភាពត្រូវធ្វើថ្មីមួយទៀតបងប្អូនខ្ញុំគូសម្ដងទៀតណាខ្ញុំគូឲ្យបងប្អូនមើលម្ដងទៀតខ្ញុំមើលកន្លែងណាមាន space ធំគូបាទគូទៅនេះចោះណាខ្លាចបងប្អូនមិនចាំហ្នឹងគូឲ្យគូទៀតណាផ្ដើមដំបូង journal ទី2គឺ ledger ទី3គឺ trial balance បាទនេះ technique 1បងប្អូនបាទ technique 1បាទបច្ចេកទេសទី1របស់យើងណាតបមកទៀតបើមាន error មានអីផ្សេងដែលយើងហៅថា year end adjustment item ណាបើមានរឿងដែលត្រូវកែតម្រូវចុងឆ្នាំត្រូវយកវាមកកែនៅក្នុង journal បងប្អូនគាត់ journal ហើយ ring ក្នុង ledger ដែលយើងបានធ្វើកន្លងមកហើយបន្ទាប់មកអត់ ring ចូលនៅក្នុង trial balance ចាស់ទេគឺយើងរុញចូលបន្តទៅ ATB បាទ adjusted trial balance របស់យើងនេះបាទនេះយើង step 2 ហ្នឹងយើងដល់កន្លែងហ្នឹងបន្ទាប់ពីហ្នឹងមកទើបយើងរៀបចំរបាយការណ៍ហិរញ្ញវត្ថុ
បាទដែលរបាយការណ៍ធំមាន2មាន IS ហើយនឹងមាន SOFP បងប្អូនឃើញទេបាទអញ្ចឹងឥឡូវយើងនឹងយើងនឹងស្រង់វា step បន្តនេះយើងស្រង់ទៅក្នុងរបាយការណ៍តំណែងរបាយការណ៍រន្ធនេះដែលមាន2ដែលយើងត្រូវរៀបចំអូខេបាទអញ្ចឹងអ្វីដែលវីដេអូនេះបង្ហាញគឺនៅក្នុងកន្លែងនេះ step 2ណា step 2បាទនេះ step 1អូខេដល់នេះ step 3យើងមកផ្លេចទៀតបណ្ដល់អូខេបងប្អូនបាទអញ្ចឹងឥឡូវវីដេអូនេះខ្ញុំសូមបញ្ចប់ប៉ុណ្្នឹងសិនកុំឲ្យវាច្រើនពេកអញ្ចឹងវីដេអូក្រោយយើងយកតារាងនេះយក adjusted turbulence ពីលើហូរហែនេះមកយើងយកវាទៅរៀបចំរបាយការណ៍ទាំងពីររបស់យើងនោះអូខេបងប្អូនបាទអញ្ចឹងវីដេអូនេះខ្ញុំសូមបញ្ចប់ប៉ុណ្ណេះសូមអរគុណច្រើនសម្រាប់ការតាមដានទស្សនាសង្ឃឹមថាបងប្អូនទាំងអស់គ្នាមានមូលដ្ឋានក្នុងការរៀបចំនៅ adjusted turbulence ក្រោយពីយើងមានការកែតម្រូវផ្សេងៗហើយបាទជាវីដេអូនេះសូមបញ្ចប់ប៉ុណ្ណេះសូមអរគុណច្រើនសូមជម្រាបលា